អត ]Mm. ់ទូលោកព <Sometime Mc Brown> ូផៃវណ្ណាចេញមកកាពីលោកខាំរៈស្រីមុនដាក់ផាំងផាំងទៅខ្មែរមួយជីវិតលេងសិតតែពាក្យបែបនេះប្អូនគ្មានសិតមកចិតចាញ់បងឲ្យជ្រៀងឬមិនជ្រៀងចង្វាក់នេះឬចង្វាក់នោះទេនេះគឺជាការឆ្លើយតបរបស់កម្ពូលតារាចម្រៀងលោកខាំរៈស្រីមុនដែលគេដឹងច្បាស់ថាជាម្ចាស់បတ်ខុនមីប៉ াপা ឆ្លើយតបទៅកាន់តារាចម្រៀងរ៉េបខ្មែរមួយជីវិតក្រោយពីខ្មែរមួយជីវិតបានលើករឡើង ក្នុងបတ်សម្ភារៈមួយនេះពេលកន្លងតើវិជារឿងគូអោយអាម៉ាស់ដែលមានអ្នកចម្រៀងពីដើមពីដើមមឹកចង់ច្រៀងរ៉េបដោយកូនក្មេងសម័យឥឡូវហើយថែមទាំងបានលើកឡើងចំចំឈ្មោះកម្ពុជាតារាចម្រៀងលោកខាំម៉ារ៉ាស៊ៃមុននិងលោកព្រឹកសវັດថែមទៀតផងដោយមិនខ្លាចយឺតតាមគណនី Facebook ផ្ទាល់របស់ខ្លួនអង្ាញាខាំម៉ារ៉ាស៊ៃមុនបានលើកឡើងបាទតាំងខ្លួនជាអ្នកសិល្បៈហើយសូមកុំចង្អៀតចង្អល់ពេកព្រោះក្នុងរយៈពេល20ឆ្នាំមកនេះ តាមមានចង្វាក់អវ័យដែលលោកមិនធ្លាប់ជឹងនោះហើយបានជ្រីងតាំងពីប្អូនសិល្បៈខ្លះមិនតាន់ចេះស្លីខផងលោកបានបញ្ជាក់ថាប្អូនត្រូវចាំថាប្អូនគ្មានសិត្តមកចាត់ចែងមិនអោយបងជ្រីងចង្វាក់នេះចង្វាក់នោះទេទីភាសាសេរីអ្នកណាធ្វើអីក៏បានធ្វើទៅតាមសមត្ថភាពនិងលទ្ធភាពរៀងៗខ្លួនប្អូនចង់ជ្រីងចង្វាក់អវ័យក៏បងមិនហាមដែរហើយចង្វាក់អស់ទាំងនោះបងបានជ្រីង3ទៅ4វល់តាំងពី10ឆ្នាំមុនឧទ្យមកហើយ ពីមិនធ្លាប់ឃើញមានការប្រតិកម្មពីតារាចម្រៀងព្រះសវ័តចំពោះការលើកឡើងរបស់តារាចម្រៀង रैப் ខ្មែរមួយជីវិតនោះទេប៉ុន្តែអ្នកនិពន្ធប្រចាំផលិតកម្មកាឡាស៊ីលោកសក្តិរិទ្ធបានចាត់ទុកថាការលើកឡើងរបស់ខ្មែរមួយជីវិតគឺជាការវិនិច្ឆ័យឬអុកញ៉ាព្រះសវ័តនិងកាម៉ារ៉ាស្រីមុនឲ្យវាប្រះចាក់ឆ្ងាយពីការពတ်ព្រោះភាពល្អយ៉ាប់នៃតារាចម្រៀងទាំងពីរនេះគឺស្ដែងចេញពីសមត្ថភាពពတ်ពတ်តាមដងអ្នកនិពន្ធរូបនេះបានបន្តថាមថាបើគេសង្កេតមើល អាជីពលាយបានរបស់កំពូលតារាចម្រៀងជើងចាស់ទាំងពីរគឺមិនបានកាត់ចិញ្ចដោយចាយដន់ឬចិញ្ច២ប័ត្រចម្រៀងរ៉េបមួយចំនួនដែលក្មេងៗចំនួនច្រើនរ៉េបឌឺដងឬ J គ្នានោះទេពួកគាត់មានសមត្ថភាពជ្រៀងស្ទើរគ្រប់តម្រងឬគ្រប់ចង្វាក់ហើយទទួលបានការគាំទ្រខ្លាំងដោយម្នាក់ៗបានប្រឡូកក្នុងអាជីពនេះមិនតិចជាង20ទៅ30ឆ្នាំនោះទេតើលោកអ្នកពពាន់ទៅនឹងរឿងនេះដែរ បាទយើងក្រឡេកមកមើលលោកផៃវណ្ណៈឯនេះវិញដែលលោកគឺជាបុគ្គលម្នាក់ដែលតែងតែឈឺឆ្លាល់និងស្វ័យរកយុទ្ធធរតើអ្នកដែលរឿងនៅភ ীপ អយុធ្យាពុតប្រកាសក្នុងនោះក្រោយពីឃើញខ្មែរមួយជីវិតបោះសំដីឆ្លោះបែបនេះលោកក៏បានចេញមុខការពារអុកញ៉ាខាមរៈត្រិមុនប្រលះចំចំទៅខ្មែរមួយជីវិតថា ឈប់បានឈប់ទៅអាចស្កែមួយជីវិតបាត់រេមិនមែនជាកម្មសិទ្ធិផ្ដាច់មុខរបស់ហៃទីនិយាយស្ដីឲចេះគោរពតារាចម្រៀងរៀមច្បងផងបន្តពីមានការលើកឡើងរបស់លោកពូផៃវណ្ណៈយើងឃើញថា fan fan របស់លោកខាំរៈទិមុនក៏ដូចជាលោកព្រឹកសវ័តពិតជាបានបង្ហាញអារម្មណ៍ពេញចិត្តយ៉ាងខ្លាំងនិងបានទាំងដាក់ចំចំទៅខ្មែរមួយជីវិតថាចង់តាំងល្បីកម្ពុជាតារាចម្រៀងទាំងពីរនេះឋានទីផង